ខ្ញុំកែខាត់ម៉ាធម្មជាតិដែលដាំនៅផ្ទះឥឡូវបានផលឥឡូវបត់ធ្វើការប្រមូលផលថាបងប្អូនដាំនៅធម្មជាតិអត់មានប្រើជីគីមីអត់មានប្រើជីធម្មជាតិទាំងអស់ដាំរយៈពេលពីខែកន្លះ Nếu bị hiện thì công ty cháy là sao hiện tục bị dù về nếu đó có phông đó nên là nó thòm chết đó, đám kì ở một lế làm cháu đi chân mong mùi chết đỏ cái đỏ cho ta này. ពលហើយនេះខ្ញុំផ្កាដែរហើយប៉ុន្តែវានៅស្ទើរបាទអាចត្រង់ជាដប់ថ្ងៃទៀតបានកាត់ទៀតហើយនៅខែពីនេះមិនមែនកាត់ណាទេបាទវាជាប្រភេទស្ពៃក្តោបបាទស្ពៃក្តោបហើយនេះអាយុកាលរបស់វាបាន3សប្តាហ៍ហើយ ហើយទីក្បោបនេះវាចាប់បានក្បោបហើយបាទក្បោបបានហើយដាំដល់ហ្នឹងគឺដាំលក្ខណៈធម្មជាតិអស់បាទអត់មានប្រើជាតិគីមីទេហើយទាំងស្ពៃក្បោបពណ៌ស្វាយក៏មានបាទ